ហើយសម្រាប់ភាគ2នេះពូនោះក៏កាត់សួរបន្តទៀតថាតើប្អូនឯងដែលធ្លាប់ធ្វើការនៅ5 star យូរអញ្ចឹងតើប្អូនឯងធ្លាប់បានដេកនៅ5 star អត់បើពូវិញពូធ្លាប់ដេកបានច្រើនកន្លែងហើយពីបាត់ពិសោធន៍ក៏ច្រើនដែរហើយកន្លែងដែលគេរៀបចំមួយមួយក៏មានបាត់ពិសោធន៍ខុសៗគ្នាសម្រាប់ពូនៅពេលនោះខាងអ្នកបម្រើសេវាកម្មទីសុខបាននិយាយថាគួរចំពោះ5 star បាច់ភ័ក្រខ្ញុំទេកន្លែងណាក៏ខ្ញុំធ្លាប់ដែរមានតាំងពីក្រៅកណាត់ក្រោម counter bar ក៏មានអានៅក្នុងទូដាក់ linen ក៏មានអានៅកន្លែងដាក់ខោអាវក៏មានហើយកន្លែងឃ្លាំងណាស្ងាត់ស្ងាត់ក៏មានដែរពេលដែលយើងធ្វើការច្រើនម៉ោងទៅគឺយើងដកឃ្លាគឺគេដេកនៅនឹងឯងហើយអានេះឯងក៏និយាយតាមពាក្យដែលគេប្រាប់ខ្ញុំទេខ្ញុំមិនដឹងអីច្រើនទេនេះខាងរឿងគេនិទានប្រាប់ណា